Hi everyone, welcome to English class. Today we are learning English Khmer, how to use work over បាទសូមស្វាគមន៍កូនទាំងអស់គ្នាមកកាន់ថ្នាក់ភាសាអង់គ្លេសថ្ងៃនេះយើងរៀនពីរបៀបប្រើប្រាស់នៃពាក្យ over ប៉ុន្តែមុនចូលដល់នៃការសិក្សាមេរៀននេះសូមកូនទាំងអស់គ្នាជួយចុចពាក្យជាវឬក៏ពាក្យ subscribe ដល់ channel YouTube របស់លោកគ្រូម្នាក់មួយផងអូខេឥឡូវយើងទៅសិក្សាទាំងអស់គ្នាជាង over យើងអានថា over O V E R អានថា over ឬក៏ O V E O អានថា over ថ្នាក់ពាក្យជា preposition ជាថ្នាក់ស្មើពាក្យថា during គេ during យើងប្រែថាអំឡុងពេលណាឧទាហរណ៍ទី1ណា I was in Paris over the summer ប្រែថាខ្ញុំបាននៅក្រុងប៉ារីសអំឡុងពេលរដូវក្តៅទី2 She jumped over the gate She jumped over the gate She jumped over the gate នាងបានលោតកាត់ឬក៏នាងបានលោតរំលងរបងទី2 over ស្មើពាក្យថា across ឆ្លងកាត់អូខេឧទាហរណ៍ទី3ពាក្យ over ថ្នាក់ពាក្យជា adverb ជាគុណកិរិយាសព្ទស្មើពាក្យថា come from គេ come from ស្មើពាក្យថា come from យើងប្រែជាភាសាខ្មែរប្រែថាមកពីណាគេមកពីទី3ណា I have got a friend over from Canada this week I have got a friend over from Canada this week មិត្តភក្តិខ្ញុំមកពីប្រទេសកាណាដាសប្តាហ៍នេះទី4ប្រយោគទី4 over គេពាក្យ over ដដែលពាក្យជា adverb ជាគុណកិរិយាសព្ទស្មើពាក្យថា finish គេ finish គឺចប់គេគឺចប់ណាឧទាហរណ៍ថាទី4 I'll be glad when the high school is over I'll be glad when the high school is over ប្រែថាខ្ញុំនឹងរីករាយពេលចប់ថ្នាក់វិទ្យាល័យThe game is over เกมจบហើយ The meeting is over ការប្រជុំចប់ហើយអូខេទី5 over ដដែលថ្នាក់ពាក្យជា adverb ដដែលស្មើពាក្យថា using គេ using គឺប្រើប្រាស់ They are speaking over the phone They are speaking over the phone ពួកគេកំពុងនិយាយគ្នាដោយប្រើទូរស័ព្ទ We heard the news over the radio We heard the news over the radio ពួកយើងបានឮព័ត៌មានដោយប្រើវិទ្យុណាបានឮព័ត៌មានដោយសារវិទ្យុអូខេឧទាហរណ៍ទី6 over អានថា over ដដែលថ្នាក់ពាក្យជា adverb ដដែលស្មើពាក្យថា age អាយុណាអាយុគេអាយុ age អាយុឧទាហរណ៍ My daughter is over 18 years old My daughter is over 18 years old កូនស្រីខ្ញុំអាយុ18ឆ្នាំជាងណាបានន័យថាអាយុលើ18ឆ្នាំហើយណាតែមិនទាន់ចូល19ទេបានតែលើ18ឆ្នាំជាងហើយ I have lived in Battambang province for over 20 years. I have lived in Battambang province for over 20 years. ប្រែថាខ្ញុំបានរស់នៅខេត្តបាត់ដំបងអូខេ20ឆ្នាំមកហើយណា20ឆ្នាំមកហើយ
ឆ្នាំជាងណាទី7ណាទី7 over គេអានថា over ដដែលថ្នាក់ពាក្យជា adverb over ស្មើពាក្យថា here ឬក៏ there ទីនេះឬក៏ទីនោះម្ដុំនេះឬក៏ម្ដុំនោះឧទាហរណ៍ថា I will see her over there I will see her over there ខ្ញុំនឹងជួបនាងនៅទីនោះ Please bring the book to me over here Please bring the book to me over here Please bring the book to me over here ប្រែថាសូមយកសៀវភៅមកឲ្យខ្ញុំនៅទីនេះសូមយកសៀវភៅមកឲ្យខ្ញុំនៅទីនេះណា over here ទីនេះអូខេឧទាហរណ៍ចុងក្រោយគេ over ដដែលថ្នាក់ពាក្យជា adverb ថ្នាក់ពាក្យជាគុណកិរិយាសព្ទណាស្មើពាក្យថា again ណា again ប្រែថាម្ដងទៀតឧទាហរណ៍ថា I explain you over and over about math I explain you over and over about math I explain you over and over about math ប្រែថាខ្ញុំពន្យល់អ្នកម្ដងហើយម្ដងទៀតអំពីគណិតវិទ្យាឬក៏ខ្ញុំបានពន្យល់អ្នកម្ដងហើយម្ដងទៀតអំពីគេលំហាត់គណិតវិទ្យាអូខេអញ្ចឹងពី over លោកគ្រូបង្ហាញ8ឧទាហរណ៍នេះសង្ឃឹមថាកូនទាំងអស់គ្នាណាចេះប្រើប្រាស់គេចេះប្រើប្រាស់ពី over ណាអញ្ចឹងពី over នេះលោកគ្រូសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមកូនទាំងអស់គ្នារងចាំតាមដានទស្សនានៅវីដេអូក្រោយៗទៀត I want to say goodbye see you next video